ទរទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងជនបាញ់បោះសេរីនៅក្នុងខណ្ឌដូនពេញជាមន្ត្រីនគរបាលក្រសួងមហាផ្ទៃត្រូវបានមានការដោះលែងហើយក្រោយពីឃាត់ខ្លួនបានប្រមាណម៉ោងមកទោះបីជាមានការបាញ់បោះដោយអាណត្តិបតីក្នុងរាជធានីភ្នំពេញបង្កអសន្តិសុខក្នុងសង្គមយ៉ាងណាក៏ដោយក៏ជនពាក់ព័ន្ធក្នុងករណីនេះមិនត្រូវបានចាត់ការតាមផ្លូវច្បាប់នោះឡើយពោលគឺគ្រាន់តែអបរំបន្តិចបន្តួចរួចជាការស្រេចការឃាត់ខ្លួនជនសង្ស័យពីបទបាញ់បោះសេរីបានមួយផ្លែតហើយដោះលែងទៅវិញនេះបានធ្វើឲ្យប្រជាពលរដ្ឋរិះគន់ថាសមត្ថកិច្ចមិនដោះលែងម្តេចបើជនសង្ស័យជាកូនថៅកែដែលមានមុខមាត់មួយរូបហើយជិះសត្វតែរថយន្តសេរីទំនើបតែប្រសិនបើជនសង្ស័យជាកូនអ្នកក្រជាសមត្ថកិច្ចជិះម៉ូតូគ្មានលុយទេនោះច្បាស់ជាគ្មានវាសនារួចខ្លួននោះទេថ្លែងប្រាប់ទូរទស្សន៍បាយ័នតាមរយៈខ្សែទូរស័ព្ទកាលពីថ្ងៃទី20ខែសីហាអធិការនគរបាលខណ្ឌដូនពេញលោកហ៊ុនសុធីបានឲ្យដឹងថាជនបាញ់បោះដោយសេរីត្រូវបានដោះលែងហើយបារោះម្នាក់ដែលគេដឹងថាជាកូនថៅកែហាងលក់សម្ភារៈកីឡាយីហោហុងស្ព័រដែលមានទីតាំងផ្ទះលេខ318ផ្លូវព្រះមនីវង្សសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញចម្ងាយប្រមាណ300ម៉ែត្រពីផ្សារធំថ្មីត្រូវបានសមត្ថកិច្ចចាប់ខ្លួនប៉ុន្តែចំណាត់ការរបស់ច្បាប់មិនត្រូវបានអនុវត្តក្រោយពីដោះលែងក្រៅប្រព័ន្ធតុលាការយោងតាមប្រភពព័ត៌មានពីមន្ត្រីអាវុធហត្ថខណ្ឌដូនពេញបានប្រាប់ថាក្រោយប្រមាណម៉ោងពីពេលកើតហេតុជនសង្ស័យម្នាក់ត្រូវបានចាប់ខ្លួនកាលពីថ្ងៃ19សីហា2013តាមការបញ្ជាពីថ្នាក់លើនិងឯកភាពពីមន្ត្រីតុលាការបន្ទាប់ពីប្រើប្រាស់អាវុធខ្លីបាញ់បោះបង្កអសន្តិសុខនៅខាងលិចផ្សារធំថ្មីគណៈដែលប្រជាពលរដ្ឋកំពុងមានការភ័យខ្លាចស្រាប់